គុណលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបាននិយាយកាលពីថ្ងៃអង្គារថាមិនទាន់មានកិច្ចព្រមព្រៀងនៅឡើយដើម្បីលុបចោលការហាមឃាត់រយៈពេល7ឆ្នាំលើការលក់គ្រឿងបំណែកដែលធ្វើនៅក្នុងសហរដ្ឋអាមេរិកទៅឲ្យក្រុមហ៊ុនគមនាគមន៍ ZTA របស់ចិននៅឡើយទេក៏ប៉ុន្តែប្រហែលមានដំណោះស្រាយដែលជាផ្នែកមួយនៃការចរចាពាណិជ្ជកម្មកំពុងបន្តធ្វើឡើងរវាងប្រទេសទាំងពីរដែលមានសេដ្ឋកិច្ចធំជាងគេបង្អស់របស់ពិភពលោកនោះលោកប្រធានាធិបតីត្រាំបានប្រាប់ពួកនយោបាយព័ត៌មាននៅសេតាវិមានថាលោកអាចគិតក្នុងចិត្តថាការផាកពិន័យប្រាក់ចំនួន1300លានដុល្លារលើក្រុមហ៊ុនចិន ZTA ចំពោះការរំលោភការហាមឃាត់របស់សហរដ្ឋអាមេរិកលើការធ្វើពាណិជ្ជកម្មជាមួយប្រទេសអ៊ីរ៉ង់និងកូរ៉េខាងជើងការបដូរការចាត់ចែងរបស់ក្រុមហ៊ុន ZTE និងគណៈកម្មាធិការនយោបាយនឹងការដាក់កម្រិតលើសន្តិសុខដើម្បីរារាំងការលួចកម្មសិទ្ធិបញ្ញារបស់សហរដ្ឋអាមេរិកនិងការសម្ងាត់ជាតិសន្តិសុខលោកប្រធានាធិបតីត្រាំនិយាយទៀតថាយើងចាប់បានក្រុមហ៊ុនចិននោះធ្វើសកម្មភាពមិនល្អលោកប្រធានាធិបតីត្រាំបានមានប្រសាសន៍ថាប្រធានាធិបតីចិនស៊ីជីងពីងបានសុំឲ្យលោកពិនិត្យមើលពីជោគវាសនារបស់ក្រុមហ៊ុនទូរគមនាគមន៍ ZTE របស់ចិនបន្ទាប់ពីក្រុមហ៊ុននោះបាននិយាយថាខ្លួនបានបិទការផលិតរបស់ខ្លួនពីព្រោះតែសហរដ្ឋអាមេរិកបានហាមឃាត់លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបាននិយាយថាសន្តិសុខកំពូលដែលបានគ្រោងធ្វើឡើងរបស់លោកជាមួយមេដឹកនាំកូរ៉េខាងជើងគីមចុងអ៊ុនប្រហែលមិនកើតមានឡើងនៅខែក្រោយនោះទេប្រធានាធិបតីត្រាំបាននិយាយថាប្រសិនបើសន្តិសុខកំពូលនោះមិនកើតមានឡើងទេវាប្រហែលនឹងកើតមានឡើងនៅក្រោយទៀតសន្តិសុខកំពូលនោះអាចមិនកើតមានឡើងនៅថ្ងៃទី12ខែមិថុនាទោះជាយ៉ាងណាក៏ដោយប្រធានាធិបតីត្រាំនិយាយទៀតថាមានឱកាសល្អដែលយើងនឹងមានជំនួបនោះលោកត្រាំបានហៅការពិភាក្សាពីដំបូងរវាងរដ្ឋបាលរបស់លោកនិងពួកមន្ត្រីកូរ៉េខាងជើងរដ្ឋហូតមកទល់ពេលនេះថាជាបាត់ពិសោធន៍ល្អមួយលោកត្រាំក៏បាននិយាយដែរលោកត្រាំក៏បាននិយាយពីគីមចុងអ៊ុនដែរថាខ្ញុំគិតថាគីមចុងអ៊ុនប្រកាសជាគិតគូរយ៉ាងម៉ត់ចត់អំពីការចរចាដែលគ្រោងធ្វើឡើងនោះប្រធានាធិបតីត្រាំដែលនិយាយនៅក្នុងការិយាល័យរៀងពងកពើនៅសេតាវិមានជាមួយប្រធានាធិបតីកូរ៉េខាងត្បូងលោកមូជីអ៊ីងបានបញ្យល់ថាមានលក្ខខណ្ឌមួយចំនួនដែលយើងចង់បានខ្ញុំគិតថាយើងនឹងទទួលបានលក្ខខណ្ឌទាំងអស់នោះនៅពេលដែលគេសួរអំពីលក្ខខណ្ឌទាំងនោះប្រធានាធិបតីត្រាំបានឆ្លើយថាខ្ញុំមិនគួរនិយាយអំពីបញ្ហានេះទេក៏ប៉ុន្តែលោកប្រធានាធិបតីនិយាយទៀតថាការគ្មានអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងត្រូវតែកើតមានឡើងការបាញ់ប្រហារនៅក្នុងសាលារៀនមួយនៅក្នុងរដ្ឋ Texas កាលពីសប្តាហ៍មុនដែលបានសម្លាប់មនុស្ស10នាក់បាននាំឲ្យមានការផ្ដោតទៅលើគោលនយោបាយនៃច្បាប់ប្រើប្រាស់កាំភ្លើងសកម្មជនមួយរូបនៅក្នុងទីក្រុង Miami រដ្ឋ Florida សហរដ្ឋអាមេរិកកំពុងប្រើប្រាស់ជំនាញសិល្បៈរបស់អ្នកស្រីដើម្បីរចនាគ្រាប់កាំភ្លើងឲ្យមានលក្ខណៈបែបថ្មីអ្នកស្រីបានធ្វើយុទ្ធនាការសង្គមមួយដែលហៅថាគ្រាប់កាំភ្លើងសម្រាប់ជីវិតដើម្បីប្រែក្លាយគ្រាប់កាំភ្លើងប្រឡាយជីវិតមនុស្សឲ្យទៅជាគ្រឿងអលង្ការនិងគ្រឿងតុបតែងសម្លៀកបំពាក់ផ្សេងផ្សេងបេសកកម្មរបស់អ្នកស្រីគឺដើម្បីបញ្ជូនសារនៃក្តីសង្ឃឹមនិងការយល់ដឹងមួយអំពីការគំរាមកំហែងដោយអំពើហិង្សាដែលបង្កឡើងដោយកាំភ្លើងនៅក្នុងសហរដ្ឋអាមេរិកលោក Jose Pernale នៃ VOA រាយការណ៍អំពីរឿងនេះហើយលោកភីសុភាដាជួនសេចក្តីប្រែសម្រួលដូចតទៅអ្នកស្រី Susan Kennedy កំពុងច្នៃគ្រាប់កំភ្លើងទៅជាគ្រឿងអលង្ការនៅឯរោងជាងមួយកន្លែងនៅក្នុងក្រុង Hollywood ភាគខាងជើងទីក្រុង Miami រដ្ឋ Florida សហរដ្ឋអាមេរិកគេ
គេបានឲ្យក្របកំភ្លើងទាំងនេះមកខ្ញុំដើម្បីជួយសង្គ្រោះជីវិតមនុស្សខ្ញុំបានទៅសុំក្របកំភ្លើងទាំងនេះនៅតាមកន្លែងណាដែលមានអំពើហិង្សាកំភ្លើងកើតឡើងញឹកញាប់អ្នកស្រី Kennedy គឺជានាយកអង្គការ Bullets for Life អ្នកស្រីនិងអ្នកស្ម័គ្រចិត្តដទៃទៀតបានទៅកន្លែងណាដែលមានឧក្រិដ្ឋកម្មកើតឡើងច្រើននៅក្នុងទីក្រុង Miami ដើម្បីសុំក្របកំភ្លើងពីម្ចាស់កំភ្លើងអ្នកស្រីថាគ្រាប់កំភ្លើងមួយគ្រាប់ដែលអ្នកស្រីទទួលបានគឺអាចជួយសង្គ្រោះជីវិតមនុស្សម្នាក់ To be killed by these bullets it could be a mother a father a sister a brother but someone give me those គ្រាប់កំភ្លើងនេះអាចសម្លាប់មនុស្សគ្រប់ប្រភេទទាំងអស់នៅពេលណាដែលគេឲ្យគ្រាប់កំភ្លើងទាំងនេះមកខ្ញុំយើងអាចជួយសង្គ្រោះជីវិតមនុស្សម្នាក់ឬក៏50នាក់ឬក៏ច្រើនជាងនេះពីអំពើហិង្សាកំភ្លើងបានយុទ្ធនាការ Brady ដែលជាក្រុមតស៊ូមតិផ្នែកគ្រប់គ្រងកំភ្លើងថានៅក្នុងសហរដ្ឋអាមេរិកមនុស្សជាង 33,000 នាក់ស្លាប់ជារៀងរាល់ឆ្នាំដោយសារអំពើហិង្សាកំភ្លើងអង្គការ Bullets for Life ចង់ទាញចំណាប់អារម្មណ៍សាធារណជនឲ្យយល់ដឹងពីចំនួនមនុស្សស្លាប់ដោយសារកំភ្លើងនៅពេលដែលយើងយកគ្រាប់កំភ្លើងពីគាត់គឺយើងផ្លាស់ប្ដូរផ្នត់គំនិតរបស់គាត់ដូច្នេះនៅពេលណាដែលគាត់លើកកំភ្លើងឡើងគាត់នឹងចាំឈ្មោះអង្គការ Bullets for Lifeមួយវិញទៀតខ្ញុំប្រើក្របកំភ្លើងទាំងនេះដើម្បីធ្វើខ្សែដៃហើយខ្ញុំនឹងឲ្យខ្សែដៃដែលមានឈ្មោះគាត់នេះទៅគាត់បន្ទាប់ពីដកយករំសេវចេញពីក្របកំភ្លើងនីមួយៗមកអ្នកស្រី Kennedy បានប្រើជំនាញសិល្បៈដើម្បីបញ្ចូលនិមិត្តរូបនៃសារៈសំខាន់ជីវិតទៅក្នុងក្របកំភ្លើងទាំងនោះសម្បកក្របកំភ្លើងនីមួយៗត្រូវបានច្នៃឲ្យទៅជាគ្រឿងអលង្ការនិងគ្រឿងតុបតែងផ្សេងៗហើយប្រគល់ជូនអ្នកបរិច្ចាគក្របកំភ្លើងនិងក្រុមគ្រួសារអ្នកស្លាប់ដោយសារកំភ្លើងអ្វីដែលខ្ញុំធ្វើគឺធ្វើដោយក្តីស្រឡាញ់និងស្របតាមចំណង់ចំណូលចិត្តរបស់ខ្ញុំពីរដ្ឋធានី Washington ខ្ញុំភីសុភាដា VOA អរលោកអ្នកកំពុងតែស្ដាប់ VOA ប្រភពព័ត៌មានដល់ទុកចិត្តបំផុតការស៊ើបអង្កេតដៅទៅលើអតីតនាយករដ្ឋមន្ត្រីនិងពួកមន្ត្រីមានឈ្មោះនៅក្នុងបញ្ជីយ៉ាងវែងក្រុមហ៊ុននិងស្ថាប័ននានានៅក្នុងរឿងអាស្រូវពុករលួយដែលមានប្រាក់រាប់ពាន់លានដុល្លារនៅក្នុងប្រទេសម៉ាឡេស៊ីលោក David Boy រាយការណ៍អំពីរឿងនេះហើយលោកជឹងពូជីនិងនាងខ្ញុំស្រីអ្នកខេណាជួនសេចក្តីប្រាយសម្រួលដូចតទៅលោក Najib Razak នាយករដ្ឋមន្ត្រីនៃប្រទេសម៉ាឡេស៊ីដែលតំណងជាមិនអាចប៉ះពាល់បានរហូតដល់តែការបោះឆ្នោតដ៏គួរឲ្យភ្ញាក់ផ្អើលកាលពីសប្តាហ៍មុនដែលបានបញ្ចប់ការកាន់អំណាចរបស់គណៈបកចម្រុះរបស់លោកអស់រយៈពេល6ទសវត្សរ៍នោះឥឡូវនេះប្រឈមការស៊ើបអង្កេតពុករលួយថ្មីមួយដែលបានចាប់ផ្ដើមដោយអ្នកដែលបានឈ្នះលោកនៅក្នុងការបោះឆ្នោតការពិព្រឹកថ្ងៃប្រហ័សប៉ូលីសម៉ាឡេស៊ីបានវាយឆ្មក់ផ្ទះដែលលោករស់នៅហើយនឹងផ្ទះផ្សេងផ្សេងទៀតរបស់អតីតមេដឹកនាំដើម្បីឆែកឆេររកឯកសារទាក់ទងទៅនឹងការចោទប្រកាន់ទៅនឹងរឿងអាស្រូវដែលមានប្រាក់រាប់ពាន់លានដុល្លារក្នុងមូលនិធិអភិវឌ្ឍរបស់រដ្ឋហៅកាត់ថា 1MDB ទូនីតិរបស់លោកដែលត្រូវទទួលរងការចោទប្រកាន់នៅក្នុងអ្វីដែលត្រូវបានពណ៌នាថាជាការលួចប្រាក់ដ៏ធំបំផុតមួយនៅក្នុងប្រវត្តិសាស្ត្ររបស់ក្រុមហ៊ុនដែលមានទឹកប្រាក់ 4,500 លានដុល្លារដែលក្រសួងយុតិធម៌សហរដ្ឋអាមេរិកចោទប្រកាន់ថាលោកបានជួយលួចមកពីមូលនិធិនេះបានត្រូវលាតត្បាងលោកណាជីបបានបដិសេធថាលោកមិនបានធ្វើអ្វីខុសទេនៅពេលដែលពួកអ្នកស៊ើបអង្កេតអំពើពុករលួយម៉ាឡេស៊ីប្រុងប្រៀបធ្វើកិច្ចសហប្រតិបត្តិការជាមួយសមភាគីនានាមកពីប្រទេសយ៉ាងហោចណាស់ក៏ចំនួន6ដែររួមមានការិយាល័យស៊ើបអង្កេតសហព័ន្ធ FBI របស់សហរដ្ឋអាមេរិក
ការនេះមិនត្រឹមតែធ្វើឲ្យលោកណាជីបមានការភ័យខ្លាចប៉ុណ្ណោះទេពួករដ្ឋអាជ្ញាមានឈ្មោះអ្នកដើរតួនាទីដ៏សំខាន់មួយចំនួននៅក្នុងបញ្ជីដែលរងការចោទប្រកាន់ថាជាអ្នករួមគំនិតរួមមានអ្នករួមគំនិតខ្លះនៅក្រុមហ៊ុន Petro Saudi ដែលជាក្រុមហ៊ុនមួយរងការចោទប្រកាន់ពីការជួយលាងប្រាក់កខ្វក់ដែលមានទឹកប្រាក់$1,000,000មកពីមូលនិធិអភិវឌ្ឍម៉ាឡេស៊ីឬ 1MDB និងលោកលូទឹកជោដែលរងការចោទប្រកាន់ថាជាអ្នកសម្របសម្រួលប្រាក់និងស្ថាប័នហិរញ្ញវត្ថុអន្តរជាតិដែលរដ្ឋអាជ្ញានិយាយថាបានជួយលោកណាជីបលួចប្រាក់ទាំងនោះក៏ប៉ុន្តែសម្រាប់លោកស្រី Claire Rochester Brown ជាអ្នកកសែតដែលបានបើកកកាយមុនដំបូងនៅរឿងអាសូវរបស់មូលនិធិ 1MDB នោះរឿងក្តីនេះជាការចាប់ផ្ដើមនៃអ្វីដែលអាចជាការលេចចេញឡើងអំពីរដ្ឋាភិបាលដែលលោកស្រីចោទប្រកាន់ថាបានលួចប្រាក់មកពីក្របមូលនិធិដែលខ្លួនបានទូទាត់លោកស្រី Rochester Brown ជាអ្នកស៊ើបអង្កេតជើងចាស់ដែលបានធ្វើការឲ្យបណ្ដាញទូរទស្សន៍ BBC មុនពេលបង្កើត The Sarawak Report ដែលជា website រាយការណ៍ពីការស៊ើបអង្កេតដែលមានទីតាំងនៅក្នុងទីក្រុងឡុងបានតាំងចិត្តលាតត្រដាងអំពីអំពើពុករលួយនិងឧក្រិដ្ឋកម្មក្នុងប្រទេសម៉ាឡេស៊ីលោកស្រីបាននិយាយថាខ្ញុំគិតថារឿងដែលគេនៅមិនទាន់បានបើកកកាយអ្វីដែលនឹងគួរឲ្យចាប់អារម្មណ៍និងថ្មីគឺសំណុំរឿងពាក់ព័ន្ធនឹងមនុស្សដទៃទៀតលោកស្រីបន្ថែមថាអស់លោកអ្នកស្វាមនឹងមនុស្សដែលមានតួនាទីស្ថិតនៅក្នុងអំណាចដែលបានកុហកឥតឈប់ឈរហើយរួចខ្លួនលោកស្រី Rochester Brown បានរកឃើញឯកសារដែលប្រាប់ឲ្យដឹងពីការលួចបន្លំដែលពាក់ព័ន្ធនឹងប្រាក់រាប់ពាន់លានដុល្លារមកពីមូលនិធិជាច្រើនរបស់រដ្ឋាភិបាលលើសពីមូលនិធិ 1MDB ក្នុងអំឡុងនៃការកាន់អំណាចរបស់លោកណាជីបឯកសារទាំងនោះរួមមានការចោទប្រកាន់ពីការលួចបន្លំប្រាក់$2,500,000នៅឯមូលនិធិ The Employee Provident ដែលជាប្រព័ន្ធសន្សំប្រាក់និងចូលនិវត្តន៍តាមរយៈក្រុមហ៊ុនដែលកាន់កាប់ដោយអ្នកបោកប្រាស់មានជាប់ទោសជនជាតិហុងគ្រីម្នាក់រឿងអាស្រូវជាបន្តបន្ទាប់ក៏បានធ្វើឲ្យមានចលាចលដល់អាជ្ញាធរអភិវឌ្ឍដីធ្លីសហព័ន្ធហៅកាត់ថា Felda ដែលបានចំណាយប្រាក់ជាង$500,000,000ដែលមានចំនួន2ដងលើសអត្រាទីផ្សារសម្រាប់ភាគហ៊ុនដែលគ្មានការទូត្រានៅក្នុងក្រុមហ៊ុនមួយដែលបានកាន់កាប់ដោយមិត្តភក្តិម្នាក់របស់លោកណាជីបចាប់តាំងពីនោះមកក្រុមហ៊ុននោះបានដួលរលំការចាត់ចែងមិនបានល្អនៃអាជ្ញាធរអភិវឌ្ឍដីធ្លីសហព័ន្ធ Felda ដែលរួមមានការចោទប្រកាន់ពីការពុករលួយកាន់តែច្រើនឡើងបានធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយសារវាជាទ្រព្យសម្បត្តិរបស់កសិករដងប្រេងនៅទីតាំងដ៏រឹងមាំនៃតំបន់ដាច់ស្រយាលរបស់គណៈបកចម្រុះបារីសាណាសិនាល់របស់លោកណាជីបដែលបានរួមភាគទានអស់រាប់ចំនួនមកហើយបានបាត់បង់ប្រាក់ចំនួនជាង$2,000,000ដោយសារតម្លៃភាគហ៊ុនការស៊ើបអង្កេតរបស់លោកស្រី Rochester Brown ក៏បានប្រាប់ឲ្យដឹងថាលោក Abdul Taib Mahmud អភិបាលរដ្ឋសារ៉ាវ៉ាក់និងលោក Musan Aman រដ្ឋមន្ត្រីប្រចាំរដ្ឋសាបាកាប់ព្រៃឈើខុសច្បាប់នៅក្នុងរដ្ឋរបស់ខ្លួនដើម្បីធ្វើឲ្យមានបានខ្លួនឯងមូលនិធិនិងបុគ្គលិកទាំងអស់នោះដែលមានឈ្មោះបានច្រានចោលការចោទប្រកាន់របស់ពួកគេរឿងអាស្រូវមូលនិធិ 1MDB កាលពីដំបូងមានលោកមហាម៉ាត់ Afandi Ali រដ្ឋមន្ត្រីក្រសួងយុតិធម៌របស់លោកណាជីបបាននិយាយថាប្រាក់$700,000,000នៅក្នុងខ្ទង់គណនីរបស់លោកជាអំណោយមកពីក្រុមគ្រួសាររាជវង្សានុវង្សអារ៉ាប៊ីសាអូឌីតមន្ត្រីម្នាក់នៅគណៈបកចម្រោះដែលជាគណៈបកកាន់អំណាចនៅពេលនោះបានប្រាប់កាសែត The Wall Street Journal ថាការចោទប្រកាន់ប្រឆាំងនាយករដ្ឋមន្ត្រីកាលពីពេលនោះថាជាហេតុផលនយោបាយលោកមហាធីបានចាត់វិធានការយ៉ាងឆាប់រហ័សបន្ទាប់ពីជ័យជំនះរបស់គណៈបកប៉ារ៉ាតាន់ហារ៉ាប៉ាន់របស់លោកនៅក្នុងការបោះឆ្នោតថ្ងៃទី9ខែឧសភា
ដែលបានប្រកាសពីផែនការរបស់លោកដើម្បីស៊ើបអង្កេតការចោទប្រកាន់ពុករលួយជាច្រើនរួមទាំងមូលនិធិ 1MDB នៅឯសន្និសីទកសែតមួយបន្ទាប់ពីលោកបានស្បត់ចូលកាន់តំណែងនៅថ្ងៃបន្ទាប់លោកមហាធាបាននិយាយថាយើងនឹងមិនស្វះស្វែងរកការសងសឹកទេអ្វីដែលយើងចង់បានគឺធ្វើឲ្យមាននីតិរដ្ឋឡើងវិញចាប់តាំងពីពេលនោះមកលោកអាប៉ាន់ឌីអាលីដែលបានជួយលោកណាជីបរួចផុតពីការចោទប្រកាន់បន្ទាប់ពីបានបញ្ចេញប្រាក់ប្រហែល700លានដុល្លារដែលបានចេញពីមូលនិធិ 1MDB ចូលក្នុងគណៈករណីរបស់អតីតនាយករដ្ឋមន្ត្រីណាជីបបានត្រូវផ្អាកការងារមួយរយៈតាមកាសែត New Straits Times បានប្រាប់ឲ្យដឹងថាអតីតរដ្ឋមន្ត្រីក្រសួងយុតិធម៌ក៏ត្រូវបានឋិតនៅក្នុងបញ្ជីមិនឲ្យធ្វើដំណើរតាមរយៈយន្តហោះរួមជាមួយមន្ត្រីជាន់ខ្ពស់មួយចំនួនមកពីក្រសួងប៉ូលីសរតនាគារនិងគណៈកម្មការប្រឆាំងអំពើពុករលួយម៉ាឡេស៊ីនិងលោកណាជីបនិងលោកស្រីរ៉ូស្ម៉ាម៉ាន់សួរភរិយារបស់លោកដែលបានបង្ហាញពីទ្រព្យសម្បត្តិស្តុកស្តម្ភបានបណ្ដាលឲ្យមានការខឹងសម្បារជាសាធារណៈលោកមហាធិរសន្យាមិនត្រឹមតែធ្វើការស៊ើបអង្កេតប៉ុណ្ណោះទេក៏ប៉ុន្តែប្រហែលសំខាន់ជាងនេះទៀតគឺការធ្វើកំណែទម្រង់ស្ថាប័នដែលផ្ដោតទៅលើការបែងចែកអំណាចក៏ប៉ុន្តែពួកអ្នកសង្កេតការខ្លះបានបង្កើនការមិនទល់សង្ស័យអំពីជំរឿពិតប្រាកដនៃការផ្ដោតការយកចិត្តទុកដាក់របស់លោកមហាធិរដើម្បីធ្វើកំណែទម្រង់ដែលផ្អែកលើទស្សនវិជ្ជានយោបាយរបស់ម៉ាឡេស៊ីដែលមានឡើងក្នុងអំឡុងនៃការកាន់អំណាចកាលពីពេលមុនរបស់លោកវង់ជីងហួតជាអ្នកវិទ្យាសាស្ត្រនយោបាយនៅឯអង្គការស្រាវជ្រាវនៅវិទ្យាស្ថានពេណាំងជឿជាក់ថាលោកមហាធិរអាយុ92ឆ្នាំយល់ថាកំណែទម្រង់ពិតប្រាកដមួយតម្រូវឲ្យលោកបំពេញនៅក្តីរំពឹងសម្រាប់ពួកអ្នកបោះឆ្នោតរបស់លោកនិងការពៀកគេដំណើរនយោបាយរបស់លោកបាននិយាយទៀតថាមានគំនាបខាងនយោបាយពិតប្រាកដហើយមិនត្រឹមតែគណៈបកចម្រុះរបស់លោកកាត់ទោសអ្នកប្រព្រឹត្តអំពើខុសឆ្គងក្នុងមូលនិធិ 1MBD ការរកស៊ីសកលរបស់អាជ្ញាធរអភិវឌ្ឍន៍ដីធ្លីសហព័ន្ធហ្វីលដានិងរឿងអសូវពុករលួយល្បីល្បីផ្សេងទៀតនោះទេក៏ប៉ុន្តែអ្វីដែលខុសប្លែកពីការធ្វើទុកបុកម្នេញខាងនយោបាយគឺកំណែទម្រង់ស្ថាប័នរួមមានការបែងចែកអំណាចក្នុងការិយាល័យរដ្ឋមន្ត្រីយុតិធម៌ដើម្បីដករដ្ឋអាជ្ញាចេញពីក្រសួងយុតិធម៌ហើយប្រគល់ឲ្យស្ថាប័នឯករាជ្យមួយនេះដែលមិនចូលគណៈបកណាលោកវងនិយាយបន្តទៀតថាការបង្កើតក្រុមប្រឹក្សាមួយដែលមានសមាជិក5នាក់របស់រដ្ឋាភិបាលថ្មីមានភារកិច្ចធ្វើកំណែទម្រង់ស្ថាប័នក្នុងផ្នែកហិរញ្ញវត្ថុនិងសេដ្ឋកិច្ចជាជំហានមួយក្នុងទិសដៅដ៏ត្រឹមត្រូវលោកវងនិយាយបន្ថែមទៀតថាមានតែមនុស្សដូចលោកមហាធិរឬនរណាម្នាក់ដែលចេញមកពីប្រព័ន្ធនោះនឹងមានសមត្ថភាពដើម្បីរឺរើសប្រព័ន្ធនោះបានពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំជឹងពូជីនអតីតនាយករដ្ឋមន្ត្រីនៃប្រទេសម៉ាឡេស៊ីណាជីបរ៉ាហ្សាក់បានប្រជុំការចោទសួរពីគណៈកម្មាធិការប្រឆាំងអំពើពុករលួយដែលជាផ្នែកមួយនៃការស៊ើបអង្កេតថ្មីនៅក្នុងរឿងអសូវបាក់រាប់ពាន់លានដុល្លារដែលពាក់ព័ន្ធនឹងមូលនិធិអភិវឌ្ឍន៍ 1MDB លោកមហាម៉ាត់ស៊ូគ្រីអាប់ឌុលប្រធានគណៈកម្មាធិការប្រឆាំងអំពើពុករលួយបាននិយាយនៅសន្និសីទកាសែតថាលោកបានកោះហៅលោកណាជីបសួរចម្លើយក៏ប៉ុន្តែលោកណាជីបមិនត្រូវបានចាប់ខ្លួនកាលពីថ្ងៃអង្គារទេពួកអ្នកស៊ើបអង្កេតចង់ដឹងប្រាក់ប្រហែល10លានដុល្លារដែលបានផ្ទេរពីមូលនិធិ 1MDB ទៅខ្ទង់គណនីធនាគាររបស់លោកណាជីបការស៊ើបអង្កេតរបស់ប្រទេសអាហ្វ្រិកខាងត្បូងនៅក្នុងក្រុមគ្រួសារ Gupta ដែលមានឥទ្ធិពលបានធ្វើឲ្យមានការយកចិត្តទុកដាក់ទូទាំងប្រទេសក្រុមគ្រួសារនោះដែលបានរត់គេចខ្លួនពីប្រទេសនៅដើមឆ្នាំនេះបានរងការចាប់ប្រកាន់ពីអំពើពុករលួយកម្រិតខ្ពស់ដែលពាក់ព័ន្ធនឹងការិយាល័យរបស់អតីតប្រធានាធិបតី Jacob Zuma
ក៏ប៉ុន្តែពួកអ្នកស្រុកនិយាយថាសកម្មភាពពាណិជ្ជកម្មរបស់ពួកគេនៅក្នុងសហគមន៍ក្រីក្របានធ្វើឲ្យមានស្លាកស្នាមរបួសជាច្រើនសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មប្រឆាំងប្រទេសវេណេស៊ុយអឡាកាលពីថ្ងៃច័ន្ទចំពោះអ្វីដែលអាមេរិកនិយាយថាជាការលួចបន្លំសัญลักษณ์ឆ្នោតដើម្បីជាប់ឆ្នោតអាណត្តិទី2ដែលមានរយៈពេល6ឆ្នាំរបស់ប្រធានាធិបតីនីកូឡាស់ម៉ាឌូរ៉ូលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានចុះហត្ថលេខាលើបទបញ្ជាប្រធានាធិបតីដែលហាមឃាត់អាមេរិកមិនឲ្យរកស៊ីប្រេងជាមួយវេណេស៊ុយអឡាដែលកាលពីពេលមុនជាប្រទេសផលិតប្រេងដ៏ធំបង្អស់មួយរបស់ពិភពលោកវេណេស៊ុយអឡាបានរិះគន់ព័ត៌មាននៃការដាក់ទណ្ឌកម្មនេះរដ្ឋមន្ត្រីការបរទេសវេណេស៊ុយអឡាបានប្រាប់ពួកអ្នកកាសែតថាការដាក់ទណ្ឌកម្មនេះខុសច្បាប់ទាំងស្រុងទីភ្នាក់ងារព័ត៌មានអ៊ីរ៉ង់បានរាយការណ៍ថាបុគ្គលិកសាលាក្រុងម្នាក់ដែលមានបញ្ហាហិរញ្ញវត្ថុបានដុតខ្លួននៅក្នុងតំបន់ភៀកនិរតីនៃប្រទេសអ៊ីរ៉ង់ក្នុងរបាយការណ៍មួយដែលបានចេញផ្សាយកាលថ្ងៃអង្គារទីភ្នាក់ងារព័ត៌មានអ៊ីរ៉ង់បានប្រាប់ឲ្យដឹងថាបុរសដែលបានដុតខ្លួនឯងកាលពីមួយថ្ងៃមុននៅក្នុងទីក្រុងអាបាដានដែលបានរលាកលើខ្លួនប្រាណយ៉ាងខ្លាំងរបាយការណ៍នោះបានប្រាប់ឲ្យដឹងទៀតថាបុរសនោះបានត្រូវគេដឹកយកទៅកម្មន្ទីរពេទ្យនៅក្នុងទីក្រុងអាវ៉ាស់ដែលស្ថិតនៅចម្ងាយប្រហែល100គីឡូម៉ែត្រមិនមានសេចក្តីរាយការណ៍បន្ថែមពីស្ថានភាពរបស់ជននោះទេ។